មកយើងទៅកន្លែងចាក់ទៅជាមួយដូចជាប្រាំទៅបីអីសិនដល់យើងរត់ដល់កន្លែងនេះកន្លែងនោះអាចបង្កសុខភាពមួយចំនួនទេកម្លាំងកាយយើងដឹងថាប្រហែលជាអត់ស្គាល់ទេ 1 2 3 Keeper that Jerry. Cái gì mà khỏi chạy chứ.